វាគមន៍និងស្ដាប់តម្រុយឆ្នោតខ្មែរប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាវម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃតម្រុយឆ្នោតខ្មែរនៅថ្ងៃនេះគឺថ្ងៃទី3ខែធ្នូឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ47 39 48 35 1សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខអូសែតមិនមាន2គ្រាប់គឺអូសខ្ទង់70និង30សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ449គុណ564គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបាន ជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។